វៀតណាមផ្អាក់ហាលទឹកនិងមួយទឹកនៅកោះហ៊ុនមុនដើម្បីការពៀផ្កាថ្មវៀតណាមបានហាមខវត្តការហាលទឹកនិងមួយទឹកនៅតំបន់ទេសចរដ៏ពេញនិយមមួយគឺកោះហ៊ុនមុនក្នុងការពនពងស្ដារឡើងវិញនៅផ្កាថ្មដែលរងការខូចខាតនេះបើតាមមន្ត្រីបាននិយាយកាលពីថ្ងៃច័ន្ទទី27ខែមិថុនាប្រទេសកម្ពុជានេះមានឆ្នេរសមុទ្រប្រវែងជាង3200គីឡូម៉ែត្រជាមួយនឹងទឹកដោះថ្លាជីវិតសមុទ្ររស់រវើក នឹងឆ្នេញខ្វាច់ដែលជាកន្លែងតាក់ទាញទេសចរដ៏ធំផ្កាថ្មនៅទូទាំងអាស៊ីអាគ្នេយ៍ត្រូវបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារការឡើងកម្ដៅផែនដីដោយអ្នកវិទ្យាសាស្ត្របានព្រមយល់ថាការរិលរបស់វាអាចប៉ះពាល់ដល់បរិស្ថាននិងសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងររូបថតថ្មីថ្មីដែលថតចេញពីកោះហុនមុន ដែលមានចម្ងាយប្រហែល14គីឡូម៉ែត្រពីទីក្រុងញ៉ាត្រាងនឹងពេញនិយមសម្រាប់អ្នកមួយទឹកដោយសារប្រព័ន្ធអេកូឡូស៊ីចម្រុះរបស់វាបានបង្ហាញពីថ្មប្រព្រឹត្តទឹកបានប្រៃពួរនិងខូចខាតក្រមមន្ត្រីបានបញ្ជាក់ថាអាញាធរគ្រប់ក្រងឈូងសមុទ្រនៃទីក្រុងញ៉ាត្រាងបានសម្រេចចិត្តបញ្ឈប់សកម្មភាពហាលទឹកនិងមួយទឹកនៅតំបន់ជុំវិញកោះហ៊ុនមុន នៅក្នុងសេចក្តីថ្លែងការណ៍មួយបានបង្ហាញថាការហាមប្រាមគឺដើម្បីវិលតម្លៃស្ថានភាពនៃតំបន់រោសើបដើម្បីឲ្យផែនការសំស្របមួយក្នុងការអនុម័តតំបន់អភិរក្សសមុទ្រអាចត្រូវបានធ្វើឡើងចាប់ពីថ្ងៃច័ន្ទនេះតទៅ កាហំ5នឹងមានរយៈពេលរហូតដល់មានការជូនដំណឹងបន្ថែមយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានឲ្យដឹងថាប្រហែល60%នៃឆ្នេរសមុទ្រនៅក្នុងតំបន់នេះត្រូវបានគ្របដណ្ដប់ដោយផ្កាថ្មមានជីវិតនៅឆ្នាំ2020ប៉ុន្តែការរកឃើញថ្មីថ្មីបន្ថែមទៀតបានបង្ហាញថាបានធ្លាក់ចុះមកត្រឹម50% មែនទែនទៅកាលពីមុនអាញាធទូក្នុងនំបញ្ញ់បានស្ដីបន្ទោសប្រព័ន្ធអេកូដែលធ្លាក់ចុះដោយសារតែការប្រែប្រួលអាកាសធាតុដោយបានអះអាងថាភចុះដកខ្លាំងក្នុងឆ្នាំ2019និង2021បានបំផ្លាញផ្កាថ្មលើបេ្នោះការនេសាទខុសច្បាប់ការបូមខ្សាច់ការសាងសង់សួនឧស្សាហកម្មនិងការជលការសម្ណលក៏ត្រូវបានលើកឡើងជាហេតុផលចម្បងផងដែរក្រុមអ្នកមួយទឹកបានសម្ដែងការខឹងសម្បារចំពោះការសម្រេចចិត្តរបស់អាញាធទូអ្នកមួយទឹកឈ្មោះង្វៀនស៊ុនមកពីទីក្រុងហូជីមិញបានប្រាប់អ្នកសារ ពលរដ្ឋមៀនអាអេផេថាសកម្មភាពហើយទឹកនិងមួយទឹកគឺជាអធិបុលទឹកទួយបំផុតលើផ្កាថ្មបើប្រៀបធៀបទៅនឹងសកម្មភាពផ្សេងទៀតចំណែកអ្នកមួយទឹកម្នាក់ទៀតឈ្មោះទ្រីងងូកស្ាំងបានលើកឡើងថាប្រព័ន្ធអេកូឡូស៊ីក្នុងវិញកោះហ៊ុនមុនគួរតែប្រសើរឡើងវិញបន្ទាប់ពីជំងឺរាតត្បាតរយៈពេល2ឆ្នាំលោកបានបន្តថាការគ្រប់គ្រងត្រឹមត្រូវសម្រាប់ កប៉ាល់នេសាទបានចូលមកបំផ្លាញផ្កាថ្មក្រុមប្រឹក្សាអន្តររដ្ឋភាពិបារបស់អង្គការសហប្រជាជាតិទទួលបន្ទុកបម្រើបំរួលអាកាសធាតុបានប្រមាណថាមនុស្ស4.5លាននាក់នៅតំបន់អាស៊ីអាគ្នេយ៍និងតំបន់មហាសមុទ្រអាចរងផលប៉ះពាល់ដោយសារផ្កាថ្មដែលរងការខូចខាតថ្មបព្រេះទឹកគ្រប់គ្រងប្រហែល25%នៃជីវវត្ថុចម្រុះសមុទ្រការស្រាវជ្រាវចិត្តរបស់វៀតណាមធ្វើឡើងបន្ទាប់ពីវិធានការស្រ្តីងគ្នានេះនៅក្នុងប្រទេសថៃដែលបានរត់បន្តឹងការចូលទៅកាន់កោះម៉ាយាបៃដើម្បី ដល់ឱកាសឲ្យប្រព័ន្ធអេកូឡូស៊ីក្នុងស្រុកងើបឡើងវិញ។